ើតារាចម្រៀងអាជីពហងសុជាតានេះជាការបង្ហាញខ្លួនក្នុងជុំប្រជាពលរបស់តារាចម្រៀងអាជីពហងសុជាតារួមជាមួយអ្នកនិពន្ធបទភ្លេងភួងសុភារាក្នុងសប្តាហ៍នេះI am a singer Cambodia រដូវកាលទី3ជុំផ្ដាច់ព្រួតThank you.
ព្រោះចង់សាស្នាដល់ស្មុំចង់ប្រាប់ដល់បានត្រឹមទៅព្រួយរកជួយដល់ជួយជាអចារ្យមែនតើអូយសំលេងអ្នកនាងហងសុជាតាវ៉ាវជុំផ្ដាច់ព្រាត់នេះហ្មងលេងអស់ដៃមើលជាតាមានចាប់អត់មិញមើលមិញសិតឲ្យមីក្រូហ្វូនជើងសាកន្លះម៉ែត្រពីមាត់ទៀតស្ដាយខ្លែកបាទចាប់អត់មិញហោះពេញលើអូហោះហោះយីដែរជាពិសេសធ្វើឲ្យแฟนៗរបស់យើងគឺរំភើបចិត្តខ្លាំងមែនតើយប់នេះឥឡូវសូមសំលេងแฟนអ្នកនាងហងសុជាតាយប់នេះមានតែមានអ្នកលើកបដាបាទលើកបេនណឺលើកអីแฟนជ័យចូលរួមគ្រប់គ្រងច្រើនមែនតើអរគុណណាជាតាជួយពរបងប្អូនយើងគ្រប់គ្រងផ្សាយសាច់បានកាត់ចាស់នៅក្នុងយប់នេះឥឡូវនេះសូមការយល់ឃើញពីលោកគ្រូបាទលោកគ្រូលោកគ្រូ Frank បាទសូមជ័យបាទចាសូមអញ្ជើញលោកគ្រូ Frank ជំរាបសួរពុកម៉ែបងប្អូនទស្សនានៅទីនេះហើយនៅតាមគេហដ្ឋានដែរជាដំបងទៅសារលោកគ្រូភេរាលោកគ្រូបងអូជាតិដល់ហើយអែមកទៅមកកលុកកលាក់មកបត់មកបត់តគ្នាគឺធ្វើបានយ៉ាងល្អលើថាគឺភាសានេះយើងគិតទៅថាវាពិបាកទាំងគ្រូពិបាកទាំងសិស្សសម្បីតែខ្ញុំក៏ធ្វើយើងត្រូវធ្វើមិនឲ្យវាមានចំណុចមួយដែលថាស័កសមតមកបត់នេះក៏ពេលលោកគ្រូភេរាគាត់មានអារម្មណ៍ថាបត់តទៅគឺអែមែនតើហើយសម្រាប់បងជាតាវិញគាត់និយាយទៅទស្សនិកជនគាត់ដឹងសមត្ថភាពគឺគាត់ខ្លាំងមែនបត់បែនតាមបត់គឺបានយ៉ាងល្អទាំងការស្រែកហើយអរគុណមកចាសូមអរគុណដល់លោកគ្រូ Frank ចាជាបន្តសូមមកជើញចាសូមការយកឃើញពីលោកគ្រូភួងសុភិរាថាតើនៅក្នុងវគ្គផ្ដាច់ព្រាត់នេះកញ្ញាហងសុជាតាធ្វើបានល្អមកកម្រិតណាមិនគ្រូឃើញគ្រូភួងសុភិរាប្រឹងណាពេលកូនសិស្សជ្រាបប្រឹងទាំងមាត់ប្រឹងទាំងដៃប្រឹងទាំងខ្លួនបាទសូមជើញជាតវងក៏គោរពជំរាបសួរពុកម៉ែបងប្អូនទាំងនៅទីនេះទាំងទៅនៅគេហដ្ឋានផងដែរបាទវ៉ាវពិតជាអស្ចារ្យមែនទែនខ្ញុំជាគ្រូរបស់គាត់ខ្ញុំពិតជាមានមោទនភាពយ៉ាងខ្លាំងអរគុណលោកគ្រូហើយខ្ញុំមានអារម្មណ៍ថាខ្ញុំស្ដាប់បទនេះហើយខ្ញុំរៀនគាត់ផងដល់ពេលគាត់សោមគាត់
គាត់ធ្វើអត់បានដល់ចំណុចដែលខ្ញុំចង់បានដល់ណាក់ហ្នឹងពេកទេតែដល់ពេលគាត់ live គាត់ដល់ពេលសំដែងគឺអស្ចារ្យមែនទែនតែខ្ញុំព្រឺសបល់គឺពិតជាអស្ចារ្យខ្លាំងមែនទែនសម្រាប់យប់នេះហើយក៏អរគុណដល់លោកគ្រូ Frank ដែលបានសរសើរអរគុណច្រើនហើយអរគុណដល់លោកគ្រូតន្ត្រីសម័យនិងខាងលោកគ្រូ Orchestra ដែលបានប្រគំយ៉ាងពិរោះសូមអរគុណបាទបាទអរគុណចាសូមអរគុណដល់លោកគ្រូភួងសុភារាសូមបញ្ជាក់ជូនផងដែរថាតារាចម្រៀងអាជីពហងសុជាតាមានលេខកូដសម្គាល់ខ្លួនគឺលេខ6បើសិនជាលោកអ្នកពេញចិត្តនឹងការបញ្ចេញសមត្ថភាពរបស់កញ្ញាហងសុជាតាសូមកុំភ្លេចញ៉ាសាគ្រប់ត្រឲ្យបានច្រើនទាំងអស់គ្នាបើចង់ឃើញហងសុជាតាខ្លាំងជាម្ចាស់ពីរង្វាន់ដ៏អស្ចារ្យរបស់យើងសូមមេត្តារងចាំផ្ញើសារលេខ6ទៅកាន់លេខ1740នៅចុងកម្មវិធីអរគុណជាតាណាជូនពរបងប្អូនយើងផ្សារសាគាំទ្រកាត់ចាននៅក្នុងបាទជួបប្រិយប្រដ្ឋនេះបាទអរគុណច្រើនសូមសំឡេងលើកចិត្តហងសុជាតាប្រិមត្តទេជឿនឥឡូវនេះវត្តមានតារាជំនាញអាជីព2រូបរួចមហាបានបង្ហាញសមត្ថភាពរងចាំទស្សនាថាតាតារាចម្រៀងអាជីពរូបណាដែលនឹងមកបង្ហាញសមត្ថភាពជាបន្តទៀតរងចាំជួបគ្នានៅវគ្គក្រោយ